ចំណែកឯការចាប់ខ្លួនអ្នកបទល្មើសចំនួន 35 ក៏ដូចជាការទៀមទារបស់ស្ថាប័នពាក់ព័ន្ធលោកហ៊ុនភីប្រធានមន្ត្រីរៀបចំដែនដីនគររូបនីយកម្មសំណង់និងសន្យាដីខេត្តព្រះសីហនុបានថ្លែងប្រាប់ក្រុមអ្នកការសាស្ត្រការពីពេលថ្មីៗនេះថាលោកនឹងចេញបានកម្មសិទ្ធិចំនួន 5 ក្នុងភូមិលេខ 1 សង្កាត់លេខ 3 ក្រុងព្រះសីហនុគម្រោងនេះត្រូវគេមើលឃើញថាវានឹងប្រឈមយ៉ាងធ្ងន់ធ្ងរទៅនឹងខ្លឹមសារសោះជំនោលេខ 498 ចុះនៅថ្ងៃទី 11 ខែឧសភាឆ្នាំ 2012 របស់រាជរដ្ឋាភិបាលក៏ដោយសំណើរបស់រដ្ឋមន្ត្រីក្រសួងឧស្សាហកម្មនិងសិប្បកម្មដែលបានដាក់ទៅកាន់រដ្ឋមន្ត្រីក្រសួងរៀបចំដែនដីសូមផ្អាកការចេញប្លង់កម្មសិទ្ធិនិងការសាងសង់សំណុំផ្សេងៗជាបន្តអាសន្ននៅតំបន់បឹងព្រែកទឹកនោះ